បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់បើឬក៏ពុកម៉ែបងប្អូនលោកពូអ្នកមីងកំពុងតែចង់ដឹងព័ត៌មានឡានអល្អៗតម្លៃក្រមទីផ្សារបាទថ្ងៃនេះខ្ញុំបាទសុខហេងបាទនាំយកឡាន Corolla ស៊េរីឆ្នាំ94ពណ៌ទឹកប្រាក់បាទជាឡាននៅថ្មីស្អាតបាទជាឡានដែលមិនមានបុកមិនមានប៉ះបាទมันមានកាត់តស្ងោដូចពណ៌ទេបាទជាប្រភេទឡានថ្មីស្អាតតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនចង់ដឹងព័ត៌មានឡានអល្អៗបាទដោយពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹង Corolla ស៊េរីឆ្នាំ94ពណ៌ទឹកប្រាក់នេះនៅថ្មីស្អាតមែនតើបាទទឹកនឹងមកដល់ថ្មីថ្មីក្តៅក្តៅផងដែរបាទសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងដែលចង់បានព័ត៌មានឡានឬក៏ចង់បានឡានដែលមានគុណភាពខ្ពស់ធន់នឹងការប្រើប្រាស់បាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទឡាននេះពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការរៀបចំតុបតែងហើយជាស្រេចបាទទាំងឆ្នាំទាំងសាច់ដែកបាទជាមួយនឹងកញ្ចក់ត្រឡោកមើលក្រោយបាទជាមួយនឹងឯកសារគ្រប់មួយកំ pl េតែម្ដងបាទជាមួយនឹងដៃទ្វាយនុកគឺមក pl េបាទជាមួយនឹងយ៉ាន់សបកថ្មីតែម្ដងបាទបាទជាមួយនឹងយ៉ាន់សបកថ្មីស្អាតតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនចង់ដឹងពីព័ត៌មានឡានល្អៗបាទឬក៏ចង់បានឡានស្អាតតែមានគុណភាពខ្ពស់បាទជាមួយនឹងស្តុបអីគឺនៅថ្មីតែម្ដងបាទពុកម៉ែបងប្អូនហើយពិសេសជាមួយនឹង Corolla នេះគឺជាប្រភេទឡានដែលធន់នឹងការប្រើប្រាស់បាទមិនងាយខូចមិនងាយមានបញ្ហារកការប្រើប្រាស់ទេបាទពុកម៉ែបងប្អូនបាទជាឡានធន់នឹងការប្រើប្រាស់តែម្ដងពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងឡានដែលធ្វើការរៀបចំហើយស្អាតជាស្រេចបាទពុកម៉ែបងប្អូនបាទជាមួយនឹងឡានមួយគ្រឿងនេះធានាថាថ្មីធានាថាស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទធានាថាមិនទាស់ចិត្តទេបាទពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនកំពុងតែចង់ដឹងព័ត៌មានឡានល្អល្អតម្លៃធូរថ្លៃបាទដូចឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបានឃើញហើយគឺជាប្រភេទឡានថ្មីស្អាតបាទជាឡានដែលមិនមានបុកមិនមានប៉ះឬបដូរពណ៌ទេបាទទឹកថ្នាំនៅស៊ីម 90% តែម្ដងបាទមួយនឹងទឹកថ្នាំអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកសិនបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅថ្មីស្អាតបាទជាឡានដែលមិនទាន់មានបុកប៉ះទេបាទជាមួយនឹងធ្នឹមនេះគឺនៅធ្នឹមស៊ីនបាទលេខធ្នឹមលេខអីគឺនៅទាំងអស់តែម្ដងបាទជាមួយនឹងលេខធ្នឹមនៅស៊ីនទាំងអស់បាទជាមួយនឹងក្លុកប៉លៀតសាច់ដែកបាទអត់មានបុកអត់មានច្រេះបាទសាច់ដែកគឺនៅថ្មីស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទសាច់ដែកនេះគឺនៅថ្មីស្អាតណាមិនមានខូចខាតឬក៏ពុកច្រេះកន្លែងណាទេបាទជាមួយម៉ាស៊ីននេះគឺនៅអែមតែម្ដងបាទពិសេសគឺជាមួយនឹងតម្លៃសមរម្យបាទជាមួយនឹងឡានដែលមានគុណភាពខ្ពស់ធន់នឹងការប្រើប្រាស់តែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការរៀបចំបង្ហាញជូនពុកម៉ែបងប្អូនដែលបានឃើញបាទជាមួយនឹងព័ត៌មានឡានល្អល្អបាទពុកម៉ែបងប្អូនបានឃើញហើយទីនេះនៅថ្មីទីនេះនៅស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទអត់មានទាស់ចិត្តទេបាទពុកម៉ែបងប្អូនជាមួយនឹងឡានគ្រឿងនេះបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទចែកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងផ្នែកខាងក្នុងបាទជាងនឹងមកមើលផ្នែកខាងក្នុងទាំងអស់គ្នាបាទជាការរៀបចំដូចជាសាច់ជ័រតាប់ឡូហើយបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងសាច់ជ័រក៏មិនមានស្លេកស្លោឬក៏បាក់បែកដែរបាទជាមួយនឹងគ្រឿងកម្មញីប្រើម៉ាស៊ីនត្រជាក់តូចតូចបាទជាមួយនឹងអាប្រើម៉ាស៊ីនត្រជាក់អីគឺទៅស្អាតបាទជាមួយនឹងម៉ញីបាទជាមួយនឹងវ៉ូលីមបិទបើកម៉ាស៊ីនត្រជាក់បាទជាមួយនឹងដៃចង្កឹះលេខបាទជាមួយនឹងប្អប់ប្រាំងដៃបាទជាមួយនឹងប្អប់ដៃវ៉ាន់នេះគឺនៅស្អាតមួយកំ pl េតែម្ដងបាទគឺពិសេសគឺមានប្រអប់នេះគឺនៅបាទកម្រជួបមែនតើបាទជាមួយនឹងឡានដែលមានប្រអប់ហ្នឹងហើយជាមួយនឹងចកូតបាទកុងទ័រកលោកុងទ័រសាំងបាទហើយជាមួយនឹងទ្វារអីគឺនៅស្អាតបាទប្រហែលពលបានឃើញហើយបាទជាមួយនឹងការលេងស្រោមពូកហើយយ៉ាងស្អាតផងដែរបាទជាមួយនឹងការលេងស្រោមពូកហើយថ្មីស្អាតតែម្ដងបាទมันបាច់ពិបាកក្នុងការរៀបចំទេបាទពុកម៉ែបងប្អូនបានឃើញហើយគឺជាប្រភេទឡានដែលធ្វើការរៀបចំហើយជាស្រេចចឹងពុកម៉ែបងប្អូនគឺយកទៅប្រើតែម្ដងបាទជាមួយនឹងឡានគ្រឿងនេះបាទយើងមកមើលផ្នែកខាងក្រោយទាំងអស់គ្នាបាទជាមួយនឹងផ្នែកខាងក្រោយក៏ដូចគ្នាបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងស្រោមពូកផ្នែកខាងមុខផ្នែកខាងក្រោយគឺនៅស្អាតបាទខាងក្រោយគឺនេះស្អាតដូចគ្នាបាទពុកម៉ែបងប្អូនបានឃើញហើយ
គឺនៅអែមតែម្ដងបាទមិនទាន់មានខូចខាតឬក៏ស្លេកស្លក់ទេបាទសូមពុកនេះគឺនៅថ្មីស្អាតហើយយើងមើលទៅមុខបាទយើងមើលទៅមុខបងប្អូនបាទជាមួយនឹងសាច់ជាប់តាប់ឡូបាទជាមួយនឹងអញ្ចាំងទ្វារនេះគឺនៅថ្មីនៅស្អាតតែម្ដងបាទគ្រឿងជាប់គ្រឿងអីគឺអត់មានបាក់បែកខូចខាតទេបាទបងប្អូនបាទគឺនៅស្អាតតែម្ដងបាទបងប្អូនបានឃើញហើយគឺនៅអែមតែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ចង់បានព័ត៌មានឡានល្អៗបាទជាមួយនឹងឡានដែលមានគុណភាពខ្ពស់ធន់នឹងការប្រើប្រាស់បាទខំផ្លិចជាមួយនឹងកូឡាមួយគ្រឿងនេះបាទធានាថាថ្មីតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងលេខកូដនេះគឺនៅមួយជុំតែម្ដងបាទលេខកូដបាទអញ្ចឹងយើងមកមើលផ្នែកបាតខាងក្រោយវិញបាទជាមួយនឹងបាតខាងក្រោយវិញម្ដងបាទពុកម៉ែបងប្អូនមកមើលបាតខាងក្រោយទាំងអស់គ្នាបាទជាមួយនឹងសាច់ដែកបាទនៅថ្មីមែនតើបាទបាទពុកម៉ែបងប្អូនបានឃើញហើយនេះជាមួយនឹងសាច់ដែកបាតខាងក្រោយនេះគឺនៅថ្មីមែនតើបាទពុកម៉ែបងប្អូនបាទអត់មានទូអត់មានសឹកបាទជាប្រភេទឡានសាច់ដែកនៅស៊ីនទាំងអស់តែម្ដងបាទអត់មានបុកអត់មានប៉ះទេបាទជាមួយនឹងកង់សគូគឺនៅថ្មីស៊ីនតែម្ដងបាទខ្ចីតែម្ដងបាទជាមួយនឹងឡានគ្រឿងនេះហើយពុកម៉ែបងប្អូនមើលមើលបាតខាងក្រោយបាទជាមួយនឹងបាតខាងក្រោយនេះបាទក៏នៅអែមអត់ទាស់ដែរបាទអត់មានទាស់ទេបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះទេបាទពុកម៉ែបងប្អូនបាទតានាថ្មីស៊ីនតែម្ដងបាទជាមួយនឹងសាច់ដែកខាងនេះក៏បានក៏ដូចគ្នាបាទពុកម៉ែបងប្អូននៅអែមតែម្ដងបាទពុកម៉ែបងប្អូនធានាកជ័យតែម្ដងបាទជាមួយនឹងសាច់ដែកគ្មានពុកគ្មានច្រេះសបីតែបន្តិចទេបាទពុកម៉ែបងប្អូននៅអែមមែនតើបាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ចង់បានព័ត៌មានឡានល្អល្អតម្លៃក្រុមទីផ្សារជាមួយនឹងឡានដែលមានគុណភាពខ្ពស់ទោះនឹងការប្រើប្រាស់បាទជាមួយនឹងឡានដែលរៀបចំហើយជាស្រេចបាទជាមួយនឹងឡានគ្រឿងនេះគឺពុកម៉ែបងប្អូនយកទៅប្រើតែម្ដងបាទមិនពិបាកក្នុងការរៀបចំទេបាទពុកម៉ែបងប្អូនគឺយកទៅប្រើតែម្ដងបាទធានាទៅនៅថ្មីធានាទៅនៅស្អាតតែម្ដងបាទជាប្រភេទឡានមេឃ្លាំងបាទជាប្រភេទឡានស្អាតតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទម៉ាស៊ីនប្រអប់លេខនេះនៅអែមតែម្ដងបាទពុកម៉ែបងប្អូនបាទធានាមិនតប់មិនទាស់ទេបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់នឹងព័ត៌មានលម្អិតអាចខលសាកសួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនលោកពូនីមីដែលចង់បានឬក៏តាមដានរកការ like តាមវីដេអូ YouTube ខ្ញុំបាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណ។